ហ៊ានប្រណាំងធំមួយលោកកូនសេហាដែរហ៊ានហ៊ានកូនអ្ហ៎ហ៊ានកូនសេហាកណាចុងប្រណាំងធំមួយប្រណាំងព្រានាមអីខ្ញុំកូនណាអាត្មាភាពប្រណាមជាមីងលីជាមីងលីជន់បានទេកូន13មូលហេតុអីបានព្រះអង្គមកបួសដីសាតាចង់សងគុណម៉ែឪញោមប្រុសញោមស្រីនិងនៅចំណេះវិជ្ជាបងបួសបានឆ្នាំអី3ឆ្នាំហើយសក់លោកថាម៉េចកូនដីសាលោកកូនព្រះនាមអីកូនករណាអាត្មាភាពឈ្មោះញាតផនិតជន់បានហើយជន់14បងបួសបានភាសាហើយ4អេ3 3ហើយភ្នែកលោកថាម៉េចដែរគុនកៅកៅប្រណេតកណាកៅប្រណេតកៅប្រណេតកៅប្រណេតព្រះអង្គព្រះនាមអីខ្ញុំរកការសមាភិបព្រះនាមឌីណាកណាលោកកូនបញ្ជនបានហើយ7លោកកូនបួសបានឆ្នាំអីបួសបានទៅបួសបានបាន5បាន4 5ខែហើយមូលហេតុអីបានជាលោកកូនមកបួសបួសសងគុណពុកម្ដាយហើយព្រះអង្គចេះធម៌ហើយចេះទាសិមេអកាសិមេញាតិមត្តាសុខាចាំេបេតាណាងតាកណាងតជាពពេកតមនុតរាងណេរនាងវាសោកាវាយាវញ្ញាបរិទេវនាណតាំងបេតានមត្តាយេវាងតតនទញាតយោអាយ៉ាងចកោតកណាតនាសង្គមិសុបតតិតាទីករតាំងអតាយសតានសោឧបកាបតិសោញាតិទ្វមោចាយ៉ាងលិតាសតោបេតានពុជាចកតោឡារាបលញ្ញវេគូនណមណបតនាងទុមេបញ្ញាបសតាងអណបកូនតយតិអីនេកតោឋានេកាយតោចរិតេណវាអីមីណាបញ្ញតេចេណតមហាឋានាបមនចតយតិទេវពុរេរមេវិមានេរតនសោបិតេអីមីណាបញ្ញតេចេណបយោបយោសោបវតតអេវាងមហតយាអេសាយតិទាំងបញ្ញសម្បទាតាសមាធិរិយប្រសាំងសន្តិបណ្ឌិតាចកតោបញ្ញតាសុខវិបាកោបញ្ញាណាងតបាយោសវៈចន្ទិខបញ្ចបរិយោសាណេណពៀណាសមតិគាចតិយោពៀចនសាសេពុរណាងវរពុចនាតតយាបរិមាណានាងឯកបតាំពិនិលពេពុទោបតេសារៃពុតោយេចញ្ញេអកសាវកបតពុរាណពៀវេណមេតាបេតាបមញ្ចរេហ៊ានប្រណាំងធំមួយលោកកូនសេហាដែរហ៊ានកូនអើហ៊ានអាយ៉ាព្រះអង្គមានព្រះអង្គណាហ៊ានប្រណាំងធំមួយលោកកូនសេហាទៀតដែរនេះនេះនេះមានទេកូនគុណលើកប្រហោះទេមើលកូនមានទេកូនមានទេអូចាប់បាត់ហើយអូលោកកូនសេហាផងអត់មានហ៊ានអូអត់មានអត់មានអ្នកហ៊ានអត់មានព្រះអង្គណាហ៊ានហ្នឹងកូនសេហាកណាចុងប្រណាំងធំមួយខ្ញុំព្រះករណាស្មាភិបពលាមរំសវណ្ណវរាគង់នៅវត្តទីយោចុងប្រណាំងធំជាមួយលោកកូនសេហាអូលោកកូនសេហាលឺហើយចឹងលោកកូនសេហាបើសិនជាបានឃើញបានលឺហើយត្រៀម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 កណាដាក់ងាយដាក់អីមកកណានាំមកបដោយព្រះអង្គកណាយកបច្ច័យមកប្រគេនព្រះអង្គ500ដុល្លារការពិតបច្ច័យនេះផ្ញើមកហ្នឹងជិតកន្លះឆ្នាំហើយតាំងពីកណាមកថតលើកមុនហ្នឹងគុណមកជួបអ្នកគ្រូស្អាតហើយលោកកូនសិហាមកហ្នឹងក្រោយពីបង្ហោះឃ្លីបហ្នឹងទៅគឺមានញោមនៅអាមេរិកហ្នឹងប្រគេនប៉ុន្តែកណាខ្វៀងរហូតអត់បានយកមកប្រគេនព្រះអង្គកណាអឺបច្ច័យញោមស្រីឈ្មោះ Tiff Funny Bone នៅសហរដ្ឋអាមេរិកបានផ្ញើបច្ច័យមក1000ដុល្លារដែលឡែកប្រគេនសម្រាប់សាងសង់ព្រះវិហារលោកកូនសីហា500ហើយប្រគេនមកខាងព្រះអង្គ500ដុល្លារដែរសម្រាប់ព្រះអង្គចង់ចាត់ចែងចំណាយអី
tu tới bị chạy buồn rồi còn mệt mệt chứ con á, cái nào chẳng à ní, ní phàm rồi, chẳng phải ông tự tua phong con, chẳng kiếp chạy ở cả quạt chim ní vẫn là làm chỉ yếu không chỉ yếu, sốc chấm cá lơ khay cùng con chàm sôm play nọ con nhôm nơi xã hội rót em rệt nhôm chmutif fanibon fanibon tam giờ lục kru un sarat ban giờ bị chạy mọc bắc kinh chấm nôn pram roi đô la sôm bớt sợi bò chay nhôm ở chuột tai nâng sịt đầy sốc nâng sịt đầy chấm đơn prokop nâng bút tập bò tặng buôn bạc cá cứ ở dụ quan nã sốc hạ bờ lẹ công bấy kliem kliem lao anhmo tân đi anicha watasangara opa tavayatamino opa chat vane roi chan tate sang vô bớt sốc ho sốc ao ยาปะทวังอติเสสติจัตตะเปตวัญญะนานิรัตังกะลันตะรังลายเตมุระเตมสตรัยนะโจปันนะปะยาปันนะสิกะไสสัจจะจํารักนามพระโพธิสัตว์นะโจปะมะเนโรอัยปันนะสิกะไสสัพพะมิญญะตะวายกรุปเนียไม่ได้ก็จ้าถูกกระดาษสมานมีเตียดมั้ยนะจึงปะนั้นก็นะกระดาษอกุณพระองค์นะ